បាទនេះគឺជាទស្សនវិជ្ជានៃការរៀបចំតុបតែងភ្លើងលម្អដើម្បីធ្វើសង្គ្រាមឆ្នាំថ្មីនៅក្នុងស្ទីមខេត្តវិញបាទដែលយើងទៅមើលទស្សនវិជ្ជាសូននៅក្នុងបរិវេណស្តូបទាំងអស់គ្នាបាទជាការរៀបចំលម្អតាមដងផ្លូវបាទក្រុមការងាររៀបចំក៏កំពុងតែញក់ដៃញក់ជើងបាទមានចុងក្រាយបតែលម្អភ្លើងមើលទៅស្អាតមានតាមសូនមានភ្លើងច្រើនលើកទៅ0